ចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចែករំលែកពីចំណេះដឹងដែលខ្ញុំបានដឹងរយៈពេល 4-5 ឆ្នាំមកចំពោះប្រភេទថ្នាំខ្មែរដែលខ្ញុំអាចរកឃើញដោយខ្លួនឯងដែលសួរចាស់ចាស់បន្ថែមទៅយើងក៏ស្វែងយល់ហើយក៏អាចធ្វើហើយក៏រយៈពេល 5-6 ឆ្នាំដែលខ្ញុំសាកល្បងជាមួយបងស្រីខ្ញុំជាហើយអស់ហើយមុននឹងខ្ញុំធ្វើវីដេអូពួកឯងខ្ញុំខ្លាចគ្រោះថ្នាក់ដល់បងប្អូនទាំងអស់គ្នាមុននឹងខ្ញុំធ្វើវីដេអូនោះខ្ញុំធ្លាប់ប្រសោតយូរណាស់ហើយតែខ្ញុំនៅក្មេងៗមួយបងស្រីខ្ញុំណាឥឡូវនោះខ្ញុំចេញជាវីដេអូវិញពួកឯងដើម្បីថាសិល្បៈមាត់ខ្លាចខ្មុំអញ្ចឹងឯងអញ្ចឹងខ្ញុំសូមប្រភេទថ្នាំនេះជួយដល់បងប្អូនវាមិនចានប៉ុន្តែវាមិនខាតបងអីណាហ្នឹងហើយឥឡូវខ្ញុំសូមបង្ហាញពីប្រភេទថ្នាំដកូវស៊ីថ្មិញសម្រាប់ថ្នាំខ្មែរដែលមិនពិបាករយស្រួលរោហើយអត់ឈឺថ្មិញទៀតហើយប្រើម្ដងហ្នឹង6ឆ្នាំហើយដែលបងស្រីខ្ញុំគាត់អត់មានដកូវស៊ីហើយពេលប្រើវាហ្នឹងវាអត់ឆ្លងឯឧទោវិស៊ីខាងឆ្វេងឬខាងស្ដាំអញ្ចឹងវាស៊ីម្ដងហ្នឹងហើយយ៉ាងដាក់ថ្នាំហ្នឹងហើយគឺអត់វាឆ្លងទៅណាទៀតទេថ្មីបងខ្ញុំប្រកាយលំដាប់ទៅស៊ីហើយហើយប្រើថ្នាំពេទ្យយ៉ាងណាក៏អត់បាត់ដែរដល់ពេលខ្ញុំនេះទៅខ្ញុំសាកល្បងជាមួយនេះផ្លែសារ៉ោងផ្លែសារ៉ោងទុំនេះខ្ចីយកអត់ការទេត្រូវការទុំយកមកដុតហ្នឹងហើយរបៀបប្រើគឺយើងត្រូវដុតកឡោចវាឲ្យខ្លោចដូចខ្ជុងអញ្ចឹងហើយដល់ពេលវាខ្លោចដូចខ្ជុងហើយយើងយកវាមកយើងចាក់ទឹកពីលើឲ្យវាត្រជាក់ដោយយើងជូតនិយាយថាឲ្យវារៀងស្ងួតតិចតើយើងបុកវាឲ្យម៉ត់បុកវាឲ្យម៉ត់ហើយយើងចាក់ប្រេងដូងយើងណាខ្ញុំអត់មានប្រេងដូងទៀតប្រេងដូងនៅផ្ទះបងស្រីខ្ញុំយើងចាក់ប្រេងដូងលីចូលគ្នាហើយយើងយកអាសំឡីពេទអាសំឡីគេជូតរបោណាអាសំឡីជូតជូតរបោហ្នឹងយើងយកទៅជ្រលក់បន្តិចទៅហើយយើងយកទៅដាក់អាកន្លែងទឹកកៅស៊ីថ្មីហ្នឹងទុកប្រហែលជា20វិនាទីទៅ3នាទីឬក៏5នាទីហើយធានាឲ្យវាបាត់ហើយអត់ឆ្លងទៅស៊ីខាងផ្សេងទៀតពួកឯងខ្ញុំធ្លាប់ប្រសើរមួយបងស្រីខ្ញុំមើលរយៈពេល6ឆ្នាំឯងគិតមកដល់ឥឡូវនេះអត់ឆ្លងស៊ីអត់ឆ្លងទៅដល់ណាទៀតទេម្ដងហ្នឹងគឺហើយហើយថ្មីមិនចាំបាច់ដកមិនចាំបាច់អលេះនៅតែយើងប្រើការថ្មីហ្នឹងបានធ្វើអញ្ចឹងល្អឯងបើយើងទៅពេទ្យច្បាស់ជាត្រូវដកថ្មីហ្នឹងឯងប៉ុន្តែសម្រាប់ផ្លែសារ៉ោងនេះវិធីនឹងស្រួលគ្រាន់តែដូចខ្ញុំនិយាយមិញអញ្ចឹងគ្រាន់តែដុតវាកឡោចវាឲ្យខ្លោចដូចខ្ជុងហើយចាក់ទឹកឲ្យត្រជាក់រួចហើយយើងបុកវាឲ្យម៉ត់ដាក់ជាមួយប្រេងដូងរួចហើយយើងយកមកជ្រលក់នឹងជ្រលក់នឹងសម្លៃហើយញាត់កន្លែងថ្មីទៅកន្លែងស៊ីថ្មីហ្នឹងទៅខ្ញុំទៅនេះឲ្យអត់ឆ្លងទេបាត់ជ្រាបខ្ញុំសាកមនុស្ស 4-5 នាក់ឲ្យមុននឹងខ្ញុំមកធ្វើវីដេអូហ្នឹងព្រោះខ្ញុំខ្លាចប៉ះពាល់ដល់សុខភាពប្រជាជនហើយវីដេអូនឹងខ្ញុំគ្រាន់តែចង់ចែករំលែកកុំឲ្យបងប្អូនអស់លុយហើយសាច់តែឈឺថ្មីហើយទៅពេទ្យឲ្យពេទ្យដកថ្មីស្អាយថ្មីប្រើតែវិធីហ្នឹងក៏នេះខ្ញុំមានថ្នាំមួយយ៉ាងទៀតដែលមិនចាំបាច់អស់លុយជាងហ្នឹងប៉ុន្តែវាអត់សូវមានប្រសិទ្ធភាពទេអានេះវាគ្រាន់តែធ្វើឲ្យយើងបាត់ឈឺរយៈពេល1ខែ2ខែតែអានេះ5-6ឆ្នាំហើយអត់សាររើឡើងមកវិញទេនេះជាប្រភេទផ្លែសម្រោងទុំហ៎បងសម្រោងទុំអើយទូស្គាល់ថាផ្លែហ្នឹងនៅភូមិខ្លះអត់អាចមានទេព្រោះដើមមិនសូវមានអាគេទុកគេអត់សូវចាប់អារម្មណ៍ណាព្រោះខ្ញុំមើលតាម Facebook អត់មានណាគេមានថ្នាំប្រភេទហ្នឹងទេផុសហើយខ្ញុំសូមនិយាយតាក់ទងរឿងប្រមាត់ខ្លាខ្មុំតិចខ្ញុំទទួលស្គាល់ថាប្រមាត់ខ្លាខ្មុំណាព្យាបាលបានច្រើនណាតែកុំចេះតែប្រសាវាឯងសោះព្រោះអាហ្នឹងវាមានមុខពីរ
វាអាចទាំងព្យាបាលយើងក៏អាចសម្រាប់បើយើងមិនដឹងពីវិធីញ៉ាំរបស់វាទេកុំញ៉ាំផ្ដេសផ្ដាស់មួយថ្ងៃគេឲ្យញ៉ាំ3សន្លឹកទេតែអ្នកខ្លះមានព្រឹកងាយទៀតវាថាមាត់ក្អែកមួយស្ដាប់ពីមាត់ក្អែកមួយឡើងក្អែក10ដល់ពេលតតគ្នាអត់ដឹងថាវិធីប្រើពិតប្រាកដមិនទេអញ្ចឹងហើយសូមបងប្អូនពិសារដោយប្រុងប្រយ័ត្ន